សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Team Lok KK ត្រឡប់មកវិញជាមួយនឹងវីដេអូថ្មីបាទស្វាគមន៍បងប្អូនទាំងអស់គ្នាដែលជាប្រិមិត្តថ្មីថ្មីបាទអត់ទាន់បានចុច Subscribe នៅ Channel បាទ Team Lok KK បាទចុច Subscribe ម្នាក់មួយមកនឹងដាក់រូបពេញទាំងផងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃដែលខ្ញុំបាទនឹងផុសជាបន្តបន្ទាប់ធីមប្លុកការចំណេះដឹងនិងការកំសាន្តបាទអញ្ចឹងនៅវីដេអូនេះខ្ញុំធ្វើការបង្ហាញជូនបងប្អូនអ្នកគ្នាតទៅជាមួយនឹងការទស្សនានៅខ្សែភាពយន្តបាទនៅលើ website បាទ khmaikomsan.net បាទអញ្ចឹងតទៅជាមួយនឹងបងប្អូនអ្នកគ្នាដែលសុភាពរស់ស្វីមរីយើងដែលចូលចិត្តតាមដានទស្សនានៅខ្សែភាពយន្តភាគបាទអញ្ចឹងដែលតាមដាននៅលើ khmaikomsan.net បាទអញ្ចឹងបងប្អូនអាចធ្វើការចូលទៅកាន់ khmaikomsan.net បានគឺមានរឿងភាគថ្មីថ្មីចេញជាបន្តបន្តទៀតហើយសម្រាប់បងប្អូនអរគ្រាដែលចូលចិត្តតាមដានទស្សនានៅខ្សែភាពយន្តភាគវីដេអូនេះគឺខ្ញុំធ្វើសម្រាប់តែបងប្អូនអរគ្រាដែលចូលចិត្តតាមដានទស្សនានៅខ្សែភាពយន្តភាគតែប៉ុណ្ណោះបាទអូខេបាទអញ្ចឹងរាល់វីដេអូដែលខ្ញុំបានធ្វើតទៅជាមួយនឹងវីដេអូកំសាន្តបាទអញ្ចឹងសម្រាប់តែបងប្អូនអរគ្នាដែលចូលចិត្តតាមដានទស្សនានៅខ្សែភាពយន្តភាគតែប៉ុណ្ណោះបាទអូខេអញ្ចឹងបងប្អូនដែលថាអត់ទាន់បានចុច Subscribe នៅ Channel Team Lok KK បាទចុច Subscribe អ្នកមួយមកបាទបងប្អូនអរគ្នាដើម្បីទទួលបាននៅវីដេអូបាទថ្មីថ្មីបាទដែលខ្ញុំបានធ្វើការចែករំលែកទៅតទៅនឹងចំណេះដឹងនិងការកំសាន្តនៅវិជ្ជាច្រើនផ្សេងទៀតបាទដែលខ្ញុំនឹងធ្វើការផុសជាបន្តបន្ទាប់តែម្ដងបាទអូខេបាទអញ្ចឹងបងប្អូនអាចចូលមកទំរងនៅលើ website បាទកំសាន្តបាទ khmaikomsan.net បានបាទអញ្ចឹងបងប្អូននឹងមានឃើញ playlist បាទអូខេបងប្អូននឹងឃើញមាន playlist ខាងលើមានដាក់ថាខ្មែរថៃបាទ Chinese Korean India បាទអញ្ចឹងឧទាហរណ៍បងប្អូនចង់ទស្សនានៅខ្សែភាពយន្តចិនបងប្អូនចុចនៅលើពាក្យថា Chinese បាទអញ្ចឹងបងប្អូននឹងឃើញពាណិជ្ជកម្មអញ្ចឹងបងប្អូនអាចចុចខ្វែងនៅទីនេះចោលបាទបន្តមកទៀតបងប្អូននឹងបានឃើញនៅខ្សែភាពយន្តថ្មីថ្មីដែលនិយាយជាភាសាខ្មែរបាទហើយវីដេអូគឺ HD តែម្ដងបាទសម្លេងច្បាស់ល្អបាទអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាដែលចង់ទស្សនារឿងហើយមិនអោយដាច់ភាគហើយមិនអោយពិបាកទៅតាមជំនឿការតាមដានរកបាទភាគបាទបន្ថែមទៀតបងប្អូនអាចមើលវីដេអូរបស់ខ្ញុំទៅហើយគ្រាន់តែចុច Like និង Subscribe ដាក់រូបកណ្ដឹងទៅបងប្អូននឹងទទួលបាននូវវីដេអូថ្មីថ្មីដែលខ្ញុំបាននឹងផុសជាបន្តបន្ទាប់តែម្ដងបាទអូខេបាទអញ្ចឹងបងប្អូនចង់មើលរឿងផ្សេងផ្សេងទៀតបងប្អូនអាចអូស Scroll មកចុះក្រោមចាបងប្អូននឹងឃើញមានលេខរៀង1 2 3 4 5 6 7 8 9 10ចឹងទៅបាទបន្ទាប់មកបងប្អូនចង់ចុចលេខ2ដើម្បីមើលនៅរឿងថ្មីថ្មីជាបន្តបន្តទៀតបាទអូខេអញ្ចឹងបងប្អូនអាចនឹងឃើញមានខ្សែភាពយន្តថ្មីថ្មីបាទអូខេបាទអញ្ចឹងបងប្អូនអាច scroll មកទៀតបាទអញ្ចឹងមកទៅរឿងនោះយើងអត់ពេញចិត្តអត់ចូលចិត្តទស្សនាឬក៏អត់ចង់ទស្សនាអញ្ចឹងបងប្អូនអាចចុចលេខ3មើលទៀតបាទអូខេបាទអញ្ចឹងបងប្អូននឹងឃើញមានខ្សែភាពយន្តបាទថ្មីថ្មីជាបន្តទៀតហើយគឺតួល្បីល្បីបាទហើយនិយាយជាភាសាខ្មែរបាទគឺងាយស្រួលបងប្អូនអ្នកនេះចុចទស្សនាមែនទែនបាទយើងចុចលេខ4មើលទៀតបាទអូខេបាទនេះបាទគឺមានរឿងថ្មីថ្មីទាំងអស់តែម្ដងបាទអូខេអញ្ចឹងបងប្អូនអាចចូលមកទស្សនាបាននៅលើwebsite khmaikomsan.net ឧទាហរណ៍បងប្អូនចង់ទស្សនារឿងកូរ៉េបាទអូខេអញ្ចឹងយើងចូលមកដល់នៅខ្សែភាពយន្តកូរ៉េតែម្ដងបាទបងប្អូននឹងឃើញមានបាទ playlist បាទងាយស្រួលសម្រាប់បងប្អូនអ្នកនេះចូលទស្សនាមែនទែនបាទអញ្ចឹងបងប្អូនមិនចាំបាច់ភ័យព្រួយទៅទៅជាមួយនឹងការទស្សនាតែដាច់ភាគអីទស្សនានៅលើ Facebook នៅលើ YouTube បាទព្រោះគេផុសទៅបងប្អូនមើលតែដាច់ភាគអីពិបាកទៅទៅជាមួយនឹងការស្វែងរកភាគមែនទែនបាទអញ្ចឹងបងប្អូនមើលវីដេអូរបស់ខ្ញុំទៅបងប្អូនចូលមកលើ website បាទដែលខ្ញុំបានបង្ហាញតទៅជាមួយ website ជាច្រើនមែនទែនដែលខ្ញុំបានធ្វើការបង្ហាញជូនបងប្អូនចុះបងប្អូននឹងងាយស្រួលចូលមកទស្សនាបាទអូខេបាទបាទអញ្ចឹងមានខ្សែភាពយន្តជាច្រើនមែនទែនហើយថ្មីថ្មីហើយនិយាយជាភាសាខ្មែរច្បាស់ច្បាស់បាទសម្លេងពីរោះពីរោះតែម្ដងបាទអូខេអញ្ចឹងបងប្អូនអាចធ្វើការចុចមើលទៀតបាទចុចមើលទៀតចុចលេខ2អញ្ចឹងទៅបាទអូខេបាទអញ្ចឹងបងប្អូននឹងឃើញមានខ្សែភាពយន្តថ្មីថ្មីជាបន្តបន្តតែម្ដងបាទ
Okay, chẳng video này cái mình tay và phần năng tế bà ở công việc bỏ lăng này để bạn tạm đàn tất cả những video mà này complete và chơi like nhấn subscribe và nằm bất tử tục bài này video thông mới chơi đoạn ngày phòng này bị thêm lọc cả. Bye bye.